ជំរាបសួរពុកម៉ែបងប្អូនបាទសូមស្វាគមន៍មកកាន់ Channel ពន្លឺ TK បាទសូមជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមទស្សនា YouTube Channel របស់ខ្ញុំបាទថ្ងៃនេះជួបជាមួយខ្ញុំបាទពន្លឺ TK សូមណែនាំអារម្មណ៍បងប្អូនអំពីរបៀបនៃការបង្កើត Facebook តាមរយៈទូរស័ព្ទដៃសម្រាប់បងប្អូនដែលអត់ទាន់ចេះបង្កើតបងប្អូនអាចមើលវីដេអូនេះធានាថាចេះ 100% បាទដំបូងឡើយគឺយើងត្រូវតែមានបាទកម្មវិធី Facebook ហើយ Facebook នេះអាច download បាននៅក្នុងកម្មវិធី Play Store ឬក៏ App Store បងប្អូនទូរស័ព្ទហើយគឺលេខសម្ងាត់តមកបងប្អូនចុចពាក្យបន្ទាប់បាទបងប្អូនដាក់លេខសម្ងាត់រួចរាល់ហើយចុចពាក្យបន្ទាប់បាទអញ្ចឹងបងកន្លែងនេះគេឲ្យយើងភ្ជាប់ជាមួយនឹងគណនីដែលយើងធ្លាប់មានឬក៏មិត្តភ័ក្តិមួយណាមួយដើម្បីពេល Facebook យើងមានបញ្ហាយើងអាចទាញបានឥឡូវខ្ញុំសូមអត់ដាក់ខ្ញុំសូមចុចរំលងអញ្ចឹងកន្លែងនេះគឺរួចរាល់អស់ហើយគឺយើងគ្រាន់តែចុចកន្លែងចុះឈ្មោះបាទចុចកន្លែងចុះឈ្មោះមកអញ្ចឹងឲ្យសញ្ញាមេដៃមេថា Facebook របស់បងប្អូនគឺបានបាទ Facebook របស់ខ្ញុំគឺបានបង្កើតរួចរាល់ហើយអញ្ចឹងបងប្អូនអាចបាទបង្កើត Facebook តាមរបៀបវីដេអូរបស់ខ្ញុំនេះធានាថា 100% បងប្អូននឹងទទួលបាន Facebook ផ្ទាល់ខ្លួនមួយបាទសូមរងចាំបន្តិច
cái này nếu dân chọn lại na của bạn đây cũng để xa tục biệt sầm ngát rồi có mình cùng toàn chẳng nhưng để xa tục biệt sầm ngát nó không sắm như chi កម្មវិធីជាច្រើនទៀតផងដែរចាហើយមួយវិញទៀតអរសញ្ញាដែលបានចាវិច្ចប់បាន អូខេ Facebook របស់ខ្ញុំបានបង្កើតវារាល់ហើយអញ្ចឹងកន្លែងអាប់ឡូតរូបភាពនិងឬក៏ផុសអីផ្សេងនេះបងប្អូនអាចបានអូខេអរគុណច្រើនវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនជម្រាបលាបាទបងប្អូន